នៅសម្បត្តិរបស់ជាតិសារៈទៅទៅបាទតំណាងការប្រពន្ធសម្ដីគ្រូទៅទីទាំងអស់នៅប្រសពលតាមនៅជាអង្គខាងក្រៅនោះទៅទៀតតែមានពីព្រោះថាជុំក៏ប៉ុនខាងទៅអបិទូអង្គទីតំណាងលោកមេបាចាក់គុំប្រកទៅទៅបាទតំណាងប្រពន្ធនោះគឺលើកជាអង្គនេះព្រោះខ្ញុំនិយាយទៅឲ្យមានការលើកលុបប្រកាសបាត់បាត់អត្រាភាពតាមលើព្រះអង្គបានណាមួយមិនសមរម្យក៏សូមខាងទៅអបិទូដល់ខ្ញុំបាទព្រោះថាការនិយាយតែមានការទូជាតដោយពាក្យកាត់លោកគោលដៅរបស់ជំនួយគូមានប្រាក់អ្នកការជាតិគូមានកម្លាំងចំពោះខ្ញុំបានអ្នកនិយាយតែពាក្យកាន់លើរូបអាកាសតេជៈទូតតាមលោកបាទអរតាមទីអភ័យគូរបស់ខ្ញុំបាទផងណាគឺណាបាទសុបាយជាងនេះរបស់យើងលោកបាទណាបាទសុបាយបាទសុខភាពរបស់បាទចំពោះប្រធានក្រុមជំនុំជម្រះមន្ត្រីបាទអត្តកោនេះប្រធានក្រុមបានទូបានដំណើរការជាមួយលោកកោព្រំប្រធានលោកក្រុមតលើតាមប្រទូលគុណរាយប្រធានក្រុមខេត្តកំពង់ចាមនៅក្នុងនេះតាមសំរៀងត្រូវទៅយកនៅប្រព័ន្ធដៃកណ្ដាលនៅជួរទី2ជួរបាទរីមតារបស់ហើយបន្តនៅក្នុងព្រៃនេះក្នុងកំពង់កាអនុញ្ញាតទៅស្វាលោកតាថាសំពោបើបាទតាមសំរៀងយកលោកសូមចាក់លោកអង្គរបាទនៅក្នុងទីដើម្បីធ្វើទៅវិញជើងនេះតើបានដែរទេតាមទៅរបស់តាមរបស់តាបានដែរឬលោកបាទបាទតាគូសាទូសាហើយលោកតាបាទបាទទទួលតាតាមហើយតាសំពោមហាប្រាក៏ប៉ុន្តែមហាប្រៃក៏តើអ្នកបណ្ដៅទុនបាទប្រកបយកទុនទីទីផងចំពោះអ្នកបណ្ដៅអង្គការប្រពន្ធប្រទុំខ្លួនតាតាជាបរិះបាទលោកអត្រាមកនិយាយជាការនៅក្នុងទីបាទថ្ងៃនេះចូលរួមជាមួយថ្ងៃនេះលោកអ្នកបណ្ដៅអង្គការប្រពន្ធសម្ដែងខ្លួនទៅខ្លួនតាមទៅរកអាចារ្យគុណគូអរាមដូចរកជាពលាជាងនេះព្រោះអឺមកទៅហើយលោកណាលោកយើងឆៅលោកណាបាទកូនលោកបាទឆៅអូននឹងទៅបោផារឿងព្រមទាំងទៅលោកហ៊ុនប្រខេបន្តទៅតបលេងថាបានចូលរួមជ័យទៅថ្ងៃទី8ថ្ងៃខែកើតឆ្នាំចូលសម្រាប់ពិចារណាទៅ2567ទៅនៅថ្ងៃទី9ខែមេសាឆ្នាំ2019នេះបាទលោកទូទៅក៏បានរកមកមកហើយខ្ញុំក៏សូមលើកទៅពីបណ្ដាការថាបន្តមានដៃគូចាត់ការប្រតិបត្តិមកនេះតាមពេលទៅជួយមូលដ្ឋានហើយទៅលើកថាចាត់ការអាជ្ញាកណ្ដាលគូតាមមួយផលបណ្ដាការចាំតាមប្រតិបត្តិរបស់ការគ្រប់ព្រឹងទុកបាទគ្រប់ទៅលើកថាមកដាក់បាទអរគុណបាទលោកដាក់ទៅបាទចាស់បាទខ្ញុំមិនចូលច្បាស់វិជាស្ដាប់ខ្ញុំទៅបាទអញ្ចឹងខ្ញុំសូមពំពើរកហើយរភីដើម្បីរៀបចំបាទរៀបចំរកផ្លែឈើទៅបាទបាទតាទូបាទឲ្យលោកតាបានត្រូវស្អើថាគាត់នោះចាស់បាទកម្លាំងក៏ទៅទទួលក៏ទៅយូរហើយទៅទៅទៅលោកហើយឲ្យខ្ញុំបាទខ្ញុំស្អើទៅលោកគ្រូព្រឹងតាទៅរកផ្លែឈើជួយលោកតាចាំខាងប្រាក់ចាំខាងត្រូវដើម្បីរត់យុទ្ធសាស្ត្រនឹងចាត់ចាត់ទៅជួយលោកតាបាទជំរាបសួរលោកគ្រូព្រឹងបាទលោកតាជួយដល់លោកតាជួយលោកតាមានបានអត់ប្រកលោកតាខាងឯងក៏ក៏ស្រីដែលលោកមកទីជិតទីការលោកតារុកេរបស់ខ្ញុំប្រកហើយនេះលោកពិបាកខាងអត់ខ្ញុំបានទៅគាត់ទៅមិនដាក់ខាងជំនួយបាទដល់ទៅខ្ញុំបានសូមរំជើញលោកព្រឹងសូមលោកជួយដែរនិយាយទៅលោកតាជួយលោកតា
ាខ្ញុំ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 ខ្ញុ
Thank you.
ខាងទៅតាមទៅតាមបានមកហើយមែនដែរលោកថតតាមជាប្រជុំទេបាទចាំតិចហើយអរលោកបេបាទាំងអស់គ្នាលោកបានតែទទួលជាភាសាផ្អែមទៅអរលោកផ្អែមផ្អែមដល់បានភាសាហ៊ុនដល់ផ្អែមដែរនេះយាយយើងសាវបានតាមទៅតាមផ្អែមតាមគេដែរបាទមកទេទេអរលោកបាទចាំអរលោកបានទទួលជាភាសាដោយតាមទៅអរអរជាជាជូនដែរអរលោកណាបាទបាញ់ចាំខ្ញុំបងឲ្យវេទីកាយពេកឲ្យលោកបានបោះស្វាយទេលោកយើងគិតមកខាងហើយលោកណាបានអញ្ចឹងខ្ញុំសូមជឿកាន់តែម្ដងទៀតបាទចាយើងគូដើមលោកតែងតែរសាហើយលោករៀបទៅណាបណ្ដាលោកតែងតែលើកបងគុណគុណបាទជារបស់លោកមិនចាំលោកណាហើយលោកគូបាទជានិកាសាលោកបានសុខបានសម្បានរកទីមានបានឥឡូវលោករៀបទទួលការគុណប្រកបគុណ៣នេះលោកបានទទួលយកទឹកគុណគូបាទជាបាទចាលោកយកទៅជូនទៅលើកេសាកេសីតែបងឲ្យរៀបសេចក្ដីថ្មីរកទីមានបានបាទចូលយ៉ាងណាអីចូលឲ្យលោកមកដំណើរទៅណាបានសុខបានចម្រើនសុខឲ្យលោករកស៊ីមានបានជាជំនោតែលោកកុំមកដល់ថ្ងៃយ៉ាងលោកមកអត់ទៅមកឯបានសម្រេចជំនោហ្នឹងហើយលោកទៅណាបានសុខបានចម្រើនធម៌គ្នាទាំងតាលោកយើងបានសុខបានចម្រើនយុវេងរបស់គ្នាណាតាវេលារៀបចំធ្វើការទៅលោកនេះសុខឲ្យលោកជួបជាមានបានលោកទៅទីកន្លែងសុខតាមទីមានបានលោកក្នុងសាសូមលោកអាយុវែងក៏បានមានយុគកាត់អីសូមលោកបានសុខបានជារហូតដល់គ្នាដល់លោកណាអត់ប្រយ័ត្នមករត់តាបក្សាទួលថាបក្សាហូតឯងលើកទៀនអាឡៅនេះលើកទៀននេះតាមចាក់បុរាណលោកតែនិយាយថាបណ្ដោយលើកដៃចូលក្នុងហើយព្រឹងអ៊ីនស្តាក្រាមអញ្ចឹងបានអាឡៅនេះយើងកាន់ទៅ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 តាមទៅស្មៀនទៅដែរសួរថតយូរឯងចាជ័យយងជ័យប្រត់លើទៀនគាត់និយាយមានសេរីសុខស្រីចឹងមែនអមមែនបានបណ្ដៃជាបន្តបាក់កាន់ជាប់បាទបាទអស់លោកយកដៃមកកាន់នៅលើភ្លើងគាត់ទៅដៃឲ្យមែនទេនោះបាទបាទចឹងខ្ញុំយកទឹកពីលើដាក់ទៅពីលើភ្លើងតែវាត្រជាក់ទេបាទទឹកនឹងហើយគាត់ថាទឹកអម្រឹតតែយើងយកយកមកប្រលុតនៅលើភ្លើងគឺវាត្រជាក់ទៅអញ្ចឹងណាលោកណាបាទប្រលុតគឺវានឹងនិយាយមិនចឹងថាយើងប្រលុតនេះមិនមែនប្រលុតធម្មតាយើងចង់និយាយថាមិនឲ្យភ្លើងក្នុងចេញទៅខាងក្រៅឲ្យភ្លើងក្រៅចូលមកក្នុងបានន័យថាកាលណាបើមានចម្រោះកោះតេនៅខាងក្នុងយើងទាស់តែ2នាក់កុំឲ្យអ្នកទី3ឮសោះចឹងបានន័យថាយើងទាស់ក្នុងគ្រួសារយើងមិនឲ្យអ្នកដទៃឮណាលោកណាកាលណាបើនៅខាងក្រៅ
បើយើងដើរទៅបើមានរឿងអីមិនល្អទៅក្នុងគ្រួសារអស់លោកអស់លោកអាចប្រលុតនៅខាងក្រៅបានទៅឲ្យចូលក្នុងក្រុមគ្រួសារអញ្ចឹងវាអត់មានបញ្ហាផ្សេងមួយទេដល់លោកណាអញ្ចឹងហើយគឺចាត់ការមកឲ្យខ្លួនក្រៅចូលក្នុងឲ្យខ្លួនក្នុងទៅក្រៅដល់លោកណាបាទបើយើងដឹងរឿងអីយើងប្រលុតចោលណាមកថ្ងៃហ្នឹងទេជួយបាទបាយអស់ទៀតមានដាក់លឿនក៏ជាមានដែរជ័យយងជ័យទទួលស្លាដកស្លាកសែងជូនលោកបលាមហាសម្បត្តិប្រកបតកើតមានអញ្ចឹងមែនអងមែនបណ្ដៃជាបន្តជ័យយងជ័យទទួលស្លាដកស្លាកសែងជូនលោកបលាមហាសម្បត្តិប្រកបតកើតមានការប្រាក់អញ្ចឹងមែនអងមែនបណ្ដៃជាបន្តជ័យយងគាត់ទីការមានការប្រាក់អញ្ចឹងមែនអងមែនបណ្ដៃជាបន្ត